ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសដ៏មានចំណងជើងថាមិនមែនលំលំទេពេជ្រសភាលេងសិតតែមានអ្នកឆ្នៃម៉ូដសម្លៀកបំពាក់ឲ្យមួយឈុតនេះពិតជាប្លែកខ្លាំងតារាចម្រៀងស្រីអ្នកនាងពេជ្រសភាបច្ចុប្បន្នកាន់តែមានកេរ្តិ៍ឈ្មោះល្បីកាន់តែខ្លាំងឡើងទោះបីជាវ័យកាន់តែទៅមុខយ៉ាងណាក្តីស្របពេលដែលការងារសិល្បៈក៏កាន់តែមកមានញឹកពីមួយថ្ងៃទៅមួយថ្ងៃដែលឡាយបើនិយាយពីការតែងខ្លួនរបស់តារាស្រីរូបនេះវិញក៏កាន់តែប្លែកពីមួយថ្ងៃទៅមួយថ្ងៃនឹងស្រស់ស្អាតខ្លាំងក្មេងជាងវ័យគួរឲ្យសរសើរតែម្ដងជាក់ស្ដែងការពីពេលថ្មីថ្មីនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាអ្នកគាំទ្រក្រោយតារាស្រីរូបនេះបានធ្វើការបង្ហាញខ្លួននៅលើឆាកដ៏ធំមួយជាមួយនឹងការតែងខ្លួនយ៉ាងប្លែកភ្នែកខ្លាំងដោយក្នុងនោះនាងក៏បានបង្ហាញនូវការច្នៃម៉ូដសម្លៀកបំពាក់ដោយផ្ទាល់របស់ស្នាដៃអ្នកឌីហ្សាញម្នាក់រូបស្រស់បានធ្វើការច្នៃឡើងយ៉ាងប្លែកស្អាតគួរឲ្យចាប់អារម្មណ៍ទោះមើលទៅសាមញ្ញបន្តិចមែនទន្ទឹមនឹងនេះដែរហ្វេនជាច្រើនពិតជាពេញចិត្តជាមួយនឹងការតែងខ្លួនរបស់នាងដែលតែងតែប្លែកនិងទាក់ទាញដល់អ្នកទស្សនាជានិច្ចនេះហើយទើបសំជាចាសំឈ្មោះជាតារាចាសសំទោសំឈ្មោះជាកំពូលតារាចាអញ្ចឹងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាសសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសសូមអរគុណសូមគោរពលា